បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះថ្ងៃទី4ខែមករាឆ្នាំ2025បាទត្រូវនឹងថ្ងៃអាទិត្យបាទខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាតើតើនឹងបន្លែដែលខ្ញុំដាំចម្រុះនៅខាងក្រៅផ្ទះហ្នឹងហើយអឺមានដូចជាត្រប់វែងបាទត្រប់វែងបន្លែហើយបាទហើយមានស្ពៃខ្មៅស្ពៃកញ្ញាញ់បាទហើយនឹងអឺ ខាត់ណាបាទហើយថ្ងៃនេះកូនខ្ញុំគាត់តនេអត់រៀនថ្ងៃអាទិត្យគាត់ជួយបោចស្មៅបាទនៅក្នុងសួនបន្លែបាទអញ្ចឹងអឺយើងមានទាំងសាឡាត់ស្រួយទៀតបាទសាឡាត់ស្រួយខ្ញុំដាំបាននេះគុំធំធំល្អបាទហើយនោះអឺភរិយាខ្ញុំគាត់ជួយការងារនឹងដែរគាត់ឆ្លៀតពីលក់ដូរថ្ងៃនេះឲ្យកូនខ្ញុំគាត់ទៅលក់ដូរអឺនៅផ្សារឲ្យគាត់មកជួយអឺមើលតំណាំក្រោយផ្ទះបាទហើយខ្ញុំដាំអឺស្ពៃបុកឆយដែរតែបាន4 5ថ្ងៃដុះបានប៉ុណ្ណឹងបាទហើយមានពេញប៉ោះបាទពេញប៉ោះតែដាំបានប្រហែលជា4 5ថ្ងៃដែរមានដើមធំថេតបាទអញ្ចឹងបងប្អូនមានដីតូចល្មមក៏អាចដាំបានដូចខ្ញុំដែរមានតែ2 3ម៉ែត្រក៏អាចដាំបានដែរបាទសំខាន់ឲ្យបងប្អូនធ្វើដីបាទធ្វើដីឲ្យម៉ត់ល្អទៅបាទនេះដីថ្នានេះខ្ញុំហាវាឈ្ងួតខ្ញុំវាយវាឲ្យម៉ត់ចឹងទៅហើយបាទតបមកយើងមានស្បៃរឿងបាទស្បៃរឿងនេះគឺយើងអាចហូបជាមួយនឹងបាញ់ឆៅហូបជាមួយបាញ់ឆៅបានបាទអានេះសាឡាត់ខ្មែរយើងបាទហើយខ្ញុំបានដាំបានបន្ត កូនស្ពៃខ្មៅសម្រាប់ដាំបន្តទៀតហើយនេះគឺខ្ជូងកាមដែលខ្ញុំយកកាមយកមកដុតទៅជាខ្ជូងបាទដើម្បីលាយជាមួយដីអាចគោឲ្យដាំវាបាទតែមានគោឆ្មាមានតបែកបាទចឹងយើងដាំចម្រុះចឹងមានខ្ញីបាទខ្ញីមានទ្របវែងបាទទ្របវែងនេះចេញផ្កាបដាបដាមានអឺមានស្ពៃក្តោបបាទស្ពៃក្តោបនិងមានទ្របស្រួយទ្របស្រួយនេះផ្លែធំធំល្អទ្របស្រួយបាទហើយមានរមៀតមានរំដេងហើយអឺមានជពូបាទផ្លែហើយជពូពូផ្លែច្រើនហើយមិនបាច់ជក់ឆ្នាំនេះមិនបាច់ជក់ក៏អត់ស្អុយដែរបាទហើយឆ្នាំមុនមុនតជក់តែឆ្នាំនេះអត់ទេអត់ជក់ក៏ហូបបានដែរអត់ស្អុយទេបាទហើយមានដើមខ្នោបាទគោឆ្មាដែលមានបាទអានេះខ្ជូងកាមខ្ញុំដុតដុតវាដើម្បីលាយជាមួយដីដាំដើមក្រូចសើចបាទតបែកបាទអានេះដើមតយដាំទៅដាំដើម្បីយកស្លឹកវាពុនខ្ញុំគាត់ធ្វើអឺទឹកសណ្ដែកទឹកប្រទាលជាងយើងដាំខ្លួនយើងយើងមិនចាំបាច់ទិញគេទេហើយនេះជាកទួតបាទកទួតយើង យើងដាំវាអញ្ចឹងទៅអឺនៅពេលដែលស្លឹកវាលាស់អញ្ចឹងទៅយើងអាចយកទៅស្លជាមួយទំពាំងហើយហើយយើងកាត់វាទៀតទៅវាបែកត្រួយទៀតហ្នឹងទៅបែកបាទនេះក្រូចក្រូចថ្លុងបាទក្រូចថ្លុងនៅខាងក្រោយផ្ទះខ្ញុំខ្ញុំដាំដានដែរផ្លែហើយក្រូចថ្លុងហើយនេះជាជីកប៉ុសគោកដែលខ្ញុំធ្វើបាទខ្ញុំធ្វើជីកប៉ុសគោកខ្លួនឯងខ្ញុំអត់ទិញជីគីមីគេយកមកប្រើទេអញ្ចឹងយើងមានកាក់សំណល់ផ្ទះបាយបងប្អូនកុំចោលយើងយកមកចាក់វាអញ្ចឹងទៅហើយមកចាក់វាមកមួយជាន់អញ្ចឹងទៅហើយយើងដាក់បើមានអេកូយើងដាក់អេកូឬក៏ខ្ជូកាមអីយើងយកដាក់ពីលើទៅហើយទុកវា4 5 6ខែវាកាច់ទៅជាជីកប៉ុសហើយយើងអាចយកទៅដាក់គល់ដំណាំបានបាទវាល្អជាងជីគីមីយើងមិនចាំបាច់ទិញជីគីមីទេជីគីមីកាលណាយើងប្រើយូរវាក្តាំងដីវាអត់សូវល្អបាទពេញប៉ោះបាទមានផ្លែខ្លះហើយពេញប៉ោះនេះសកូបាទយើងដាំដើម្បីអាហ្នឹងយើងអាចយកមកស្ងោរហូបបានឬក៏ក្អកអីយើងយកធ្វើថ្នាំក្អកបាននេះគឺស្លឹកឆ្ភ្លូស្លឹកឆ្ភ្លូយើងអាចហូបជាមួយបាញ់ឆៅណាឆ្ងាញ់ផ្ទីបាទផ្ទីយើងស្ងោរទៅជាមួយសាច់ជ្រូកជាមួយប្រហិតត្រីអីគឺឆ្ងាញ់ហើយនឹងក្រូចនេះគឺក្រូចអឺក្រូចពោធិ៍សាត់បាទក្រូចពោធិ៍សាត់បានប៉ុណ្្នឹងហើយអឺនេះអឺសបកពងមាន់ដែលយើងយកមកធ្វើជីទឹកដើម្បីជំនួយអឺស្លឹកដើមហើយនឹងផ្លែរបស់ដំណាំអញ្ចឹងយើងលាយជាមួយទឹកអង្ករជាមួយស្កររងូបាទហើយយើងយកទៅស្រោចទៅធ្វើដំណាំយើងល្អនេះដើមចេកបាទដើមចេកដើមចេកកមួនដើមវាយើងកាត់ជាមួយស្លម្ជូរដើមចេកឆ្ងាញ់ណាផ្លែអីតយងវាហ្នឹងក៏កុំចោលយើងអាចយកធ្វើលក់ផ្លែវាយើងទុកឲ្យទុំទៅយើងស្ងោរងោហូបឆ្ងាញ់បាទមានល្ហុងល្ហុងអឺយើងកាត់យើងយើងយើងយកអីសកត់ដើម្បីវាដេកដើមអញ្ចឹងទៅកុំឲ្យវាឲ្យកុំឲ្យវាឈរឈរហ្នឹងវាលូតឡើងខ្ពស់ពេកជាងពិបាកបេះយើងបដេកវាអញ្ចឹងទៅហើយនេះអឺសដានបាទសដានសដាននេះយើងអាចយកស្លឹកវាយកស្លមជូរសដានហើយមានផ្លែផ្លែហើយផ្លែឆ្នាំទៅហើយឆ្នាំនេះទៅចេញផ្កាបាទខ្ទឹមបាទស្លឹកខ្ទឹមហើយនេះជាម្ទេសបាទនេះល្ពៅបាទបើយើងយកត្រួយយកស្លប្រហារឆ្ងាញ់ស្លឹកជីពូស្លឹកស្លឹកជីភ្លូយើងអាចដាំលើហ្នឹងក៏បានហូបដែរស្លឹកវាល្អភរិយាខ្ញុំគាត់អឺបោចស្មៅបាទហើយខាងនោះម្ទេសបាទមានម្ទេសមានដើម7យើងយកត្រួយវាស្លមជូរ7ឆ្ងាញ់ហើយនេះខ្ញុំទៅចាប់ផ្ដើមបាចបដោះបៃបុកឆយអញ្ចឹងដីតនេតនេតលាយអីបងប្អូនអាចដាំបានឲ្យតែមានពលឺថ្ងៃខ្លះទៅយើងអាចដាំបានហើយក្របដើមឈើអីឲ្យតែមានពលឺថ្ងៃចេះចូលយើងអាចដាំបាន បាទមានរំដែងមានរំដែងមានខ្ជាយបាទមានបល័យបល័យតាមពោះបល័យបាទហើយនេះសកានៀកសកានៀកផ្លែមួយសាហើយបេះផ្លែវាហូបអស់ហើយឥឡូវវាអត់ទាន់ផ្លែទៀតទេផ្ទីបាទតាមផ្ទីហូបអត់អស់ទេបាទបេះយកទៅលក់ទៀតនេះហើយនេះអឺតបពុតរញងស្លបហាស្លកកោអីបាទទៅយើងលក់អីក៏បានដែរបាទនេះខ្ញុំកាត់អឺខ្ញុំកាត់អឺកទួតទៅឲ្យវាបែកមកអញ្ចឹងទៅ3 4ថ្ងៃទៀតអាចបេះយកត្រួយវាដើម្បីស្លបះអឺស្លអឺតាពាំងបាទឆ្ងាញ់បាទនៅតាមផើងនេះខ្ញុំឆ្លៀតដាំល្មៀតបាទដាំល្មៀតដាំខ្ជាយទេកតុយកពើបាទមានទេកតុយកពើទៅចាប់ផ្ដើមដាំដោយសារតែការភ្លៀងហ្នឹងវាងាប់ងាប់អញ្ចឹងអឺបងប្អូនឆ្លៀតពេលតនេចុងសប្តាហ៍គឺថាយើងដាំដុះទៅដើម្បីអឺបានទីមួយបានហូបចុកបាទយើងបានបន្លែធម្មជាតិនិងហូបកាលណាយើងទិញគេគឺវាបន្លែខ្លះវាមិនទាំងអស់ទេបន្លែខ្លះអាចមានសារជាតិគីមីអីចឹងដែរហើយទីមួយទីពីរទៀតនៅពេលដែលយើងដាំដុះយើងកាប់គាស់ដីហ្នឹងគឺថាធ្វើឲ្យយើងបែកញើសមានសុខបានទទួលបានសុខភាពល្អបាទហើយមួយទៀតគឺអារម្មណ៍អារម្មណ៍យើងសប្បាយចិត្តដែរព្រឹកឡើងថ្ងៃណាតនេហ្នឹងអត់ទៅធ្វើអត់ទៅធ្វើការយើងនៅផ្ទះទៅយើងអឺស្រោចទឹកយើងមើលវាទៅយើងសប្បាយយើងសប្បាយចិត្តបាទនេះទៀបបាទទៀបទៀបដាំបានពីរដើមដែរទៀបបាទតែខ្ញុំដោះបដោះតបែកបាន4 5ដើមដែរតបែកអឺមានគ្រាប់តបែកអត់គ្រាប់បាទអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានអឺតាមដានទស្សនាវីដេអូនេះបាទ។